អូខេអ៊ីរ៉ង់បាននិយាយថាការបិទផ្លូវដឹកប្រេងនឹងបន្តទាល់តែការវាយប្រហារបញ្ចប់ឯលោកត្រាំបានគំរាមវាយកាន់តែខ្លាំងអូខេកងទ័ពបដិវត្តរបស់អ៊ីរ៉ង់បាននិយាយនៅថ្ងៃអង្គារថាពួកគេនឹងមិនអនុញ្ញាតឲ្យមានប្រេង1លីត្រនោះឡើយត្រូវបានដឹកជញ្ជូនតាមកប៉ាល់ពីមជ្ឈមបូព៌ាប្រសិនបើការវាយប្រហាររបស់សហរដ្ឋអាមេរិកនិងអ៊ីស្រាអែលបន្តដោយបាននាំឲ្យមានការព្រមានពីលោកប្រធានាធិបតីដូណាល់ត្រាំថាសហរដ្ឋអាមេរិកនឹងវាយអ៊ីរ៉ង់កាន់តែខ្លាំងឡើងប្រសិនបើប្រទេសនេះបានបិទរាំងស្ទះការនាំចេញពីតំបន់ផលិតថាមពលដ៏សំខាន់នេះគេពាក្យ CISO ថ្នាក់ពាក្យជាគេអាស័ព្ទមានន័យថាបដូរចុះបដូរឡើងអូខេ Global Financial Markets seesawed on Monday មានន័យថាទីផ្សារហិរញ្ញវត្ថុសកលលោកបានបដូរចុះបដូរឡើងនៅថ្ងៃច័ន្ទគេពាក្យ Rally ថ្នាក់ពាក្យជាគេអាស័ព្ទមានន័យថាប្រមូលផ្ដុំគ្នាឬក៏រួបរวมគ្នាគាំទ្រអ្វីមួយ was rallying behind new supreme leader មានន័យថាកំពុងរួបរวมគ្នាគាំទ្រនៅពីក្រោយមេដឹកនាំកម្ពុជាថ្មីគឺលោក Murtabak Khamenei ខែពាក្យ back down ថ្នាក់ពាក្យជាគេអាស័ព្ទមានន័យថាទទួលចុះចាញ់ខែពាក្យ prepared ទីនេះថ្នាក់ពាក្យជាគុណនាមមានន័យថាត្រៀមខ្លួនឬក៏ប្រុងប្រៀបOkay, was not prepared to back down anytime soon មានន័យថាមិនបានត្រៀមខ្លួនប្រុងប្រៀបទទួលចុះចាញ់នៅពេលណាមួយឆាប់នេះនោះទេខែពាក្យ inflict ថ្នាក់ពាក្យជាគេអាស័ព្ទមានន័យថាបង្កOkay, had inflicted serious damage មានន័យថាបានបង្កការខូចខាតធ្ងន់ធ្ងរ to overthrow ថ្នាក់ពាក្យជាគេអាស័ព្ទមានន័យថាផ្ដួលរំលំខែពាក្យ rule មានន័យថាការដឹកនាំគ្រប់គ្រងប្រទេសពាក្យ clerical ថ្នាក់ពាក្យជាគុណនាមមានន័យថានៃអចរិយភាពមានន័យថាបែបបទនៃអាចារ្យ clerical rule មានន័យថាការដឹកនាំគ្រប់គ្រងប្រទេសបែបអចរិយភាពOkay, Iran system of clerical rule មានន័យថាប្រព័ន្ធគ្រប់គ្រងដឹកនាំអចរិយភាពរបស់ប្រទេសអ៊ីរ៉ង់អូខេប្រទេសអ៊ីស្រាអែលនិយាយថាគោលដៅសង្គ្រាមរបស់ខ្លួនគឺត្រូវផ្ដួលរំលំប្រព័ន្ធគ្រប់គ្រងអចរិយភាពរបស់ប្រទេសអ៊ីរ៉ង់មន្ត្រីសហរដ្ឋអាមេរិកនិយាយជាចម្បងថាគោលដៅរបស់រដ្ឋធានី Washington គឺត្រូវបំផ្លាញសមត្ថភាពមីស៊ីលនិងកម្មវិធីនុយក្លេអ៊ែររបស់អ៊ីរ៉ង់ប៉ុន្តែលោកត្រាំបាននិយាយហើយថាសង្គ្រាមនេះអាចបញ្ចប់ទៅបានដោយមានរដ្ឋាភិបាលអ៊ីរ៉ង់អនុលោមតាមច្បាប់តែប៉ុណ្ណោះអូខេជនស៊ីវិលអ៊ីរ៉ង់យ៉ាងហោចណាស់1332នាក់ត្រូវបានសម្លាប់ហើយរាប់ពាន់នាក់បានមានរបួសចាប់តាំងពីសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលបានចាប់ផ្ដើមការវាយប្រហារតាមអាកាសនិងមីស៊ីលផ្ទួនគ្នាឆ្លងកាត់ប្រទេសអ៊ីរ៉ង់នៅចុងខែកុម្ភៈនេះបើយោងតាមឯកអគ្គរដ្ឋទូតរបស់ប្រទេសអ៊ីរ៉ង់ប្រចាំនៅអង្គការសហប្រជាជាតិអូខេលោកត្រាំបានព្រមានថាការវាយប្រហាររបស់សហរដ្ឋអាមេរិកអាចកើនឡើងយ៉ាងខ្លាំងប្រសិនបើអ៊ីរ៉ង់បានព្យាយាមបិទឲ្យរាំងស្ទះចរាចរណ៍នាវាដឹកប្រេងឆ្លងកាត់ច្រកសមុទ្រ Hormuz ដែលគ្រប់គ្រងដោះស្រាយ1/5នៃការផ្គត់ផ្គង់ប្រេងរបស់ពិភពលោកគេពាក្យ recover ថ្នាក់ពាក្យជាគេអាស័ព្ទមានន័យថាងើបឡើងវិញឬក៏ធ្វើឲ្យងើបឡើងវិញគេ to ever recover មានន័យថាធ្វើឲ្យងើបឡើងវិញនៅពេលណាមួយអូខេ news conference មានន័យថាសន្និសីទកាសែតអូខេលោកត្រាំបាននិយាយនៅឯសន្និសីទកាសែតនៅថ្ងៃច័ន្ទថាពួកយើងនឹងវាយពួកគេយ៉ាងខ្លាំងដូច្នេះវានឹងមិនអាចឲ្យពួកគេឬនរណាម្នាក់ផ្សេងទៀតជួយពួកគេធ្វើឲ្យផ្នែកមួយនោះនៃពិភពលោកងើបឡើងវិញនៅពេលវេលាណាមួយនោះឡើយ